ហការឧបត្ថម្ភដោយនិស័យអាផាតមិនមានទទួលស្នាក់នៅរយៈពេលខ្លីនិងវែងទីតាំងជិតស្តុប ABA ទួលកោ Modern Salon និងសំអាងការមានទទួលម៉ាសាមុខម៉ាសាខ្លួនស្ថិតនៅបុរីពេងហួតផ្លូវ P18 ទល់មុខ45 SL អ្នកឯកទេសរៀបចំឯកសារនាំចេញនាំចូលទំនិញគ្រប់ប្រភេទបទពិសោធន៍6ឆ្នាំLove Forever ជំនាញកំងនឹងដឹកជញ្ជូនអីវ៉ាន់ពីប្រទេសចិនមកកម្ពុជាទូទាំង25ខេត្តក្រុង Khmer Street Khmer Street មានលក់ស្រាក្លុកនិងគ្រឿងក្លែមគ្រប់មុខទីតាំងជិតស្តុប ABA ទួលកោកជាប់និស័យអាផាតមិន The Check In ទទួលបោះដុំនឹងរាយទំនិញគ្រប់ប្រភេទក្រុមហ៊ុនទេបអក្សរ Visa ជំនាញធ្វើ Visa គ្រប់ប្រភេទគ្រប់ប្រទេសមិនជោគជ័យមិនយកប្រាក់